มาเลิกล้างปีจมน้อยได้นอมเอาปัญญาริจมรังท้อได้นอมโดยปัญญาการลังท้อได้นอมโดยปัญญาริจมรังท้อได้นอมโดยปัญญาคลิ้วคลาบ่าสันจีอดปัญญาเอาไว้เอาไว้ก็อดได้นั่นอยู่อดตีแม่เห็นเงี้ยอยู่นอโยมนู่นางชื่อมั้งลือได้ลือได้หกบายหายหายเหรอหายหายเหรออ๋อจังบายโยมแบบปรีไอ้ตอนนี้นั่งมุกไอ้มุกไอ้จู้อดตายมนุษย์บอดปัญญาบอดบ้านนั่นอยู่มนุษย์อดปัญญารองพอดีบ้านโดยเฉียตีมวยเกณฑ์ใหญ่ฉับพันนั่งอดปัญญาจำสระได้ไหมโยมตีมวยเกณฑ์ใหญ่ฉับพันตีปีเกย์บ้าฉับจื่อเห็นไหมมาดูอันปัญญาตีใบเกย์ทาไอ้ก็เติร์นเห็นไหมยังไงตีบุญเนี่ยโนมีนเชียงกรันปาเชียงหล่อเชียงเกย์ดีเย่มาชื่อเกย์หลุดตีปรำฉับมืองี้เนี่ยต่อตีตามแต่เปียสมได้เกย์ดีเย่เห็นไหมนั่งเนี่ยอันปัญญาโยมสมบูรณ์นะสมบูรณ์อ่ะฉันได้ยินจังเอาเหมือนนุ่มแต่มีนปัญญาการนั่งเอาเหมือนนุ่งแต่เมียนปัญญาปัญญานั่งโยธาเกนี่ยัยไออัดฉับชื่อเกนี่เต้เกธาไออัดฉับคำเปลี่ยนเต้เกธาอย่างไม่เหมือนงี้เรื่องจันเบาเกประดักเต้นั่งแน่แต่เมียนปัญญาแน่แม่นโยฟังเปรียบเทียบโดยคอมคอมตะบูนประเภทปัญญาหนึ่งปัญญามาประเภทเพลียงเมาไปเลือกกามาเพลียงแคละเมาคอมนั้นดักขบาโจตัดได้กูจุดตัดดักเพลียงเพลียงมาเมย์หายออกไปเพลียงหายคือเมียนจอดตัดมันไปนั้นปัญญามวยปัญญามวยติดออกกับม้าโดยจีคอมได้จุ่มหอมหมดหลังเลยก็ชมพอมอดหลังเลยเพลียงมาทะเลมาโจของคอมนั่งต่างอ่ะโจแต่ดาวเมื่อกูก้อนพลุยินดีไหมตอนนี้นั่งจังจะหอมอดหลังเลิศแต่เนี่ยกูก้อนพลุก็พลุมวยเตี๋ยประเภทตีใบเพลียงมาไปเลิศเมฆมาคลังคอมจะหอมหมดหลังเลือดหายกึกกูดอัดลุกเปลี่ยนมาลึมก็ได้เปลี่ยนก็ได้แคลมามาแต่จะหอมหมดหลังเลือดกึกกูดอัดลุกประเภทมวยเตี้ยกูดก็อัดลุกหมดก็จะหอมหลังเลือดแต่ขอนกอล้อนเป็นอัดเปลี่ยนนี่บุญประเภทจังให้จำสระเมยมนกนองประเภทตีมาตีมวยเปลี่ยนคลั่งแต่หมดคอมกับตะใดบานตะเคลียงเอ๊ะอ๋อติเวสมาน่ะสักไงนี่ครูก็ไปเรียนครูก็ไปยลพุทธศาสนาก็มีศึกษาก็มีสดับก็มีตามนาก็มีឥឡូវនេះตามนาก็มีแหละตามอินเทอร์เน็ตตาม YouTube ตามเพจตาม Facebook ตามไอ้ต่องอ๊อสุดแต่มีต่องอ๊อแต่มนุษย์กันแต่โคตรเดี๋ยวใช้มองปีหมดคอมนั่งแบบกัดจบตัวใดมีนแม้นแต่อดสนับมีนแม้นแต่อดเรียนแม่นี่ยงฉันแต่เจเรอดเจเตแต่ปัญญาเกิดเด้อดเกิดเตมาประเภทที่เปลี่ยนก็เปลี่ยนแต่คอมจะหอมหมดหลังเลอะแต่ลูกของกูในสมองโดยยัยแม่นยัยนอนแน่แห่งยัยนอนหลังซีโดยมองสดับโทจังนะสดับหายโจล่ะสดำจังเต้าใจหยับช่วยในอชัวช่วยใจหยับสดำในอจังสดับปีเพิกอังเอกล้างเพลงสดับปีหลังเอกเพลิมล้างเพลงเรียนตุนติงตุนติงอัดจำมันจำหายเพลงอสดับหายมันจำเพลงอโดย
ក្អមចំហមាត់ឡើងលើគូធ្លុះចូលតាមមាត់តែវាចេញតាមប្រគំណោះដោយអាចូលវាស្ដាំចេញអាឆ្វេងមែនទេញោមណោះណាញោមនៅខាងជើងណោះមែនទេដាក់មកយ៉ាងម៉េចក៏វាអត់ពេញដែរព្រោះវាធ្លុះប្រគំប្រភេទទី3ភ្លៀងក៏ភ្លៀងចំហមាត់ក៏ចំហគូដល់ធ្លុះធ្លាក់មកដាក់ម៉ានជាប់ប៉ុណ្ណឹងនិយាយពីអីចេះនឹងលើកពីអីយល់នឹងគ្រូពយល់ពីរូបចេះរូបគ្រូពយល់ពីគណិតចេះគណិតគ្រូពយល់ពីខ្មែរចេះខ្មែរគ្រូពយល់ពីអង់គ្លេសចេះអង់គ្លេសគ្រូពយល់ពីចិនចេះចិនជប៉ុនចេះជប៉ុនរៀនអីក៏ចាំដាក់អីក៏ត្រូវគួយស្ដាប់លោកទេសទេសចប់ដឹងលោកទេសពីអីចំណងជើងថាម៉េចហើយសរុបសេចក្តីថាម៉េចតួសេចក្តីថាម៉េចហើយសេចក្តីបរិយាយថាយ៉ាងម៉េចដឹងទាំងអស់នឹងបើកចំហមាត់ឡើងលើកកូនអត់ធ្លុះទេមែនទេញាតិញោមមួយទៀតចំហមាត់ឡើងលើដែរកូនក៏អត់ធ្លុះប៉ះនេះបាទអកលលន់ក្តាំងក្តាំងអាងឹតអាងឹតមេឃអត់ដាបខំចាក់ទឹកពីងចោលអស់លីងស្រាប់តែចាក់ទឹកពីងចោលអស់ឆ្លាស់ចេះបបោនឹងមានប្រភេទនឹងហ្នឹងញោមបបុលគេអូយបបុលមកស្ដាប់ធម៌របស់ឧបធម្មការផ្សព្វផ្សាយពធមកធ្វើបុណ្យធ្វើទានមកយើងទៅណេះយើងទៅនោះគេទៅអស់ហើយនេះអត់មានបានចូលអីគេទេបើរឿងហាវហាវវាហ្មងដល់ទៅហាវហ្មងបានត្រឹមតែមេអង្ិតហើយកលលន់ក្រាំងក្រាំងប៉ុន្តែដល់ពេលសម្រាប់សាច់ការគឺអត់អានឹងដូចស្វាយចន្ទីអញ្ចឹងណាញោមស្គាល់ស្វាយចន្ទីទេឃើញក្របវានៅក្រៅសាច់ទេនឹងគេឆ្លាតគេចូលក្នុងសាច់អស់ដូចជាក្របលហុងក្របលហុងវានៅមានក្នុងសាច់វារាល់កន្លែងនៅស្រួលគេក្នុងនោះមានក្អូមួយទៀតណាវានៅនឹងសบายដូចជាក្របស្វាយវានៅក្នុងនឹងហើយវាចាក់ស្រេះគ្នាសบายដូចជាក្របសាវម៉ៅមែនទេញោមក្របមានឃើញទេដែលឡៃតែស្វាយចន្ទទីអត់កន្លែងនៅអត់កន្លែងនៅគេហើយបើមានបើវាទៅនៅក្នុងក៏ទៅកើតដែរព្រោះសាច់វាមានធំតាប៉ិនវាមកវាបងអត់តន់អាគេពុំចំហចេះវាមកដល់ត្រឹមហ្នឹងគេបិទវិញហើយបិទក្រឹបមកដល់ពីងជាប់ហ្នឹងហ្មងអីភ្នែកលិញឡំទៅមើលផ្លែស្វាយទៅមើលសៅម៉ៅមានហ្នឹងគេមានអស់ចុះនៅតែឯងមួយគេហៅមកវាអីមកវាយឺតពេកមែនទេញ៉ឹងអញ្ចឹងដូចមនុស្សខ្លះអញ្ចឹងបោកវាក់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 ស្បែកសាច់កាបាត់អាគេអ្នកបោកបាក់អ្នកគេលឺតាមបោកវាក់គេមកគេធ្វើគេបានកន្លែងគេអស់ហើយឯងបោកបាក់អត់ធ្វើទៅបានបោកបាក់ទៅបានគេនៅអស់ឯងហ្នឹងបានអាស្ទិនក្រៅសាច់ហ្នឹងទៅហ្នឹងប្រភេទហ្នឹងគេហៅថាក្អមក៏ស្អាតគូតមិនធ្លុះហើយមេឃក៏លាន់ណាងឹតទៀតតែអត់ព្រមភ្លៀងមែនទេញាតិញោមឥឡូវនេះបញ្ញាមានច្រើនអញ្ចឹងឯងថ្មលើកចំណុច4យ៉ាងនេះគឺហេតុដែលនាំឲ្យបញ្ញាចម្រើនទី1សែបគប់អ្នកចេះដឹងទី2ស្ដាប់ដោយយកចិត្តទុកដាក់ទី3ត្រេះរិះពិចារណាឲ្យបានល្អិតល្អន់ហើយទី4បដិបត្តិតាមគ្រប់យ៉ាងឲ្យបានខ្ជាប់ខ្ជួនឥឡូវចំណុចទី1សែបគប់អ្នកចេះញោមសែបគប់អ្នកចេះអ្នកចេះបើសិនជាយើងអង្គុយយើងសែកគប់យើងដើរជាមួយរបត់នៃខួរក្បាលហ្នឹងវាបត់ទៅតាមគេអ្នកចេះហើយក៏ប៉ុន្តែបើសិនជាយើងទៅសែកគប់អ្នកពៀលខួរក្បាលយើងហ្នឹងវាដិតដានជាប់ពៀលហើយអញ្ចឹងបានញោមធ្លាប់លើចាស់ចាស់និយាយតែឆ្នាំងណាក្របហ្នឹងឯងធ្លាប់លើញោមខាងជើងធ្លាប់លើឯងឆ្នាំងណាក្របហ្នឹងបើឆ្នាំងនឹងពោសក្របរៀងសបើឆ្នាំងនឹងពោខ្មៅក្របរៀងខ្មៅហើយពាក្យដែលឆ្នាំងណាក្របនឹងគេសំដៅទៅលើប្តីអាមិចប្រពន្ធអញ្ចឹង
មែនមែនយោហើយតាមមើលអ្នកខ្លាំងចឹងមែនណាយោបបដីគេសុវណ្ណរស់ថ្ងៃតាមមើលប្រពន្ធគាត់លេងប៊ីវាមានចឹងហ៎ដូចចាស់ថាមិនខុសមែនឆ្នាំណាក្រុមហ្នឹងហើយបរិបដីហ្នឹងដូចថាគេខំរហូតអត់សូវមានពេលទំនេរតាមមើលប្រពន្ធអត់តាមមានពេលតាមបាយស៊ីរវល់ដូចគ្នាហើយតើមើលអាប្រពន្ធគេចេះស្រឡាញ់ប្តីតើមើលអាប្តីគេចេះស្រឡាញ់ប្រពន្ធហើយតើមើលអាប្តីក្បត់ប្រពន្ធតើមើលអាប្រពន្ធក្បត់ប្តីដែរនេះឆ្នាំណាគ្រប់ហ្នឹងប្រយ័ត្នអញ្ចឹងខ្ញុំមែនទេខ្ញុំអញ្ចឹងសំខាន់គេត្រូវការខ្សែគប់ខ្សែឲ្យគប់ទៀតមែនគប់ដំដីទេណាបើគប់រកបើប៉ះពាក្យចាស់លោកថាអ្នកចេះដប់មិនស្មើអ្នកប្រសពមួយយ៉ាងម៉េចទៅខ្ញុំអ្នកចេះដប់អត់ស្មើអ្នកប្រសពមួយចេះមែនប៉ុន្តែដល់អ្នកប្រសពគេយកអាចំណេះហ្នឹងប្រសពឆ្នៃប្រឌិតមនុស្សដែលខ្សែគប់គេហ្នឹងឲ្យទៅជាមនុស្សល្អបានឧទាហរណ៍ខ្សែគប់អ្នកធ្វើបុណ្យហ្នឹងរាល់ថ្ងៃខ្សែគប់អ្នកធ្វើបុណ្យហ្នឹងបានជាប្រមូលគ្នាមកនេះមែនទេញោមហើយណារណោសុកសុកមកតាំងពីកំពង់ចាមមកជាការលើកំពង់សៀមមកអាណិតតចិត្តលោកព្រះហាដល់មកតាំងម៉ោងប្រមាណហើយមកតាំងម៉ោង4លោកពងសមុទ្រនេះមើលហើយមកតាំងពីណាពីណីនឹងសកាតចេញពីការសែនគប់មែនទេញ៉ែនោហើយមិនមែនតាំងម៉ោង4រវល់ទេណារវល់តាំងម្សិលមិញហ៎បានអីខ្លះយកទៅប្រគេនលោកហើយហើយញោមម្នាក់ណានេះទេសួរផ្លូវលហោចុះវត្តប្រាសាទញៀងខ្មៅទៅផ្លូវណាតិគុណតើផ្លូវណាអាត្មាដែលញោមស្គាល់ទលេបានទីភ្នំត្មៅឯភ្នំសូឯថាថៃមិនស្គាល់ថានៅហ្នឹងមកហ្នឹងមកត្រង់មកត្រូវឯចុះមកដល់តលកណាដល់សំហងយ៉ោមឯតើណាទៀតមកទៀតមកមកត្រង់មកចឹងមិនឯដល់មិនមែនស្រួលឯមែនទេញ៉ែញោមតស៊ូណាស់មកបែបនេះការចេញពីអីខ្សែគប់ចំអ្នកបនខ្សែគប់ចំអ្នកបាបដើរតែពាលីអវាសាអត្តយោមែនទេញ៉ែញោមនេះតិគុណតិគុណគ្រប់អង្គចឹងដែរខ្សែគប់ចំអង្គណាអត់ហ៊ាននាំទៅដើររហូតខ្ជិលហូតនៅនឹងមានបណ្ដឹងលោកអង្គណាហើយឲ្យតែម៉ោងណារៀងដូចតាំងរឹងដូចម៉ោងបល័យវិយកអីចាប់ដាក់ពីតអើយក្តៅខ្លួនណាទៅមួយឯលោកគ្រូបើនេះបើមែនអត់ណែសិស្សមុនមុនសិស្សឆ្នាំមុនមុននោះសិស្សថ្មីនេះល្អទាំងអស់សិស្សល្អទាំងអស់មែនទេល្អមែនទេណែល្អទាំងអស់ម៉ោងណាក៏ទៅដែរអត់តែឈប់ទេហើយបើឈប់ឧទាហរណ៍រៀងអវត្តមានចាប់ពី5ឡើងទៅលើដល់10ជាង10ទៅអាត្មាមុនលោកទៅលេងគាត់ថ្មនោះទៅសុវាយាលេងសើចជាមួយលោកលោកឈុំអត់ចូលរៀននោះអូតើបច្ច័យចាលោកអត់តែនេះលោកចង់ទៅហើយមានដល់ណាចង់ទៅទៀតហ៎ហាមិនសុវាយទៅនោះអូសុវាយាអូលោកអត់ទៅរៀនណោះចឹងធ្វើឲ្យលោកសុវាយចិត្តឆាន់តែបងឆ្ងាញ់ដល់ឡើយលោកលែងហ៊ានឈប់រៀនណាលោកទៅរៀនណាលោកថាតែហ្នឹងដូចអត់សូវឆ្ងាញ់តែរៀនដូចចប់ពេកអញ្ចឹងណាបើសិនតែខ្សែគប់ចំអ្នករៀនណាបើគេកំពុងទន្ទែងបាត់ថាណាឯកោវចនៈសេប្រែធារីពហុវចនៈយោប្រែធារីទាំងឡាយអ្នកដែលគេខ្សែគប់ម្អងហ្នឹងចុះបើគេនេះរៀនឯងអញដើរលេងអត់ប្រយោជន៍ទេទន្ទែងគេដែរឃើញទេហើយបងមួយនោះដែររៀនស្អីគួយលេងល្អជាបាយជាសំឥឡូវមានពូលភ្លឺព្រះអាទិត្យពេញវត្តផងកន្លែងណាភ្លឺនេះញោមមកពេលថ្ងៃអត់ដឹងពេលយប់ភ្លឺពេញទាំងអស់យប់ហ្នឹងកុំអាចទៅសម្រាប់ហ្នឹងមកយប់សិនហ្នឹងភ្លឺព្រះអាទិត្យទាំងអស់ញោមជុំពេញវត្តឡោះញាតញោមចូលម្នាក់ដើមម្នាក់ដើមម្នាក់ដើមពេញអស់ពេលឡើងបាល់ធ្វើភ្លឺព្រះអាទិត្យឲ្យបាល់ភ្លឺនឹងមិនលឺព្រះអាទិត្យណាលឺចេះលឺព្រះអាទិត្យចឹងបានន័យថាបើខ្សែគប់ត្រូវត្រូវមែនទេយាយនោមមែនទេចឹងបានគេថាខ្សែគប់នឹងលបែងវិនិច្ឆ័យតែចាំប្រព្រឹត្តចោរកម្មគុកចាំទទួល
ប្រព្រឹត្តមិនសមអារម្មណ៍មិនស្រួលសតិប្រែប្រួលដួលព្រោះស្រវឹងហេញ៉ែនោព្រោះព្រោះបដាបដាព្រោះហេព្រោះហេណាស់ហើយចឹងយ៉ាងណាការសែកគប់អ្នកចេះញាតិញោមស្គាល់អណ្ដាតហើយនឹងរស់ហេអណ្ដាតហ្នឹងបើដាក់ទឹកត្រីចូលវាមិនវិញដែរប្រៃចុះបើអណ្ដាតដាក់អំបិលប្រៃចុះបើអណ្ដាតដាក់ស្ករប្រៃចុះបើអណ្ដាតដាក់ទឹកខ្មុំប្រៃចុះបើអណ្ដាតដាក់ប្រដូតពេជ្រនិយាយចុះបើអណ្ដាតដាក់អង្គធីនអាហ្នឹងងាប់យ៉ាងណាមិញបណ្ឌិតហើយនឹងអ្នកដែលសែបគប់បណ្ឌិតហ្នឹងឆាប់អញ្ចឹងឆាប់ដូចអណ្ដាតដាក់ជាមួយរស់អញ្ចឹងឆាប់ឆក់គ្នាណានៅយូរឆក់ហើយឲ្យតែនិស័យរបស់យើងហ្នឹងក្នុងនិស័យមួយដែលមាននៅបញ្ញាជាមួយគ្នាប៉ុន្តែបើយើងនិស័យថាសែបដែរតែនិស័យរបស់យើងអត់ចង់ចេះទេឧបមាដូចអីដូចវែកនៅក្នុងឆ្នាំងសម្លអញ្ចឹងញញឹមដែលយកវែកស្លតែហើយវែកហ្នឹងពេលដែលស្លវាដែរភ្លក់ហ៎អត់ទេភ្លក់មិនវែកមានភ្លក់ណាមាត់អ្នកភ្លក់ដែរមាត់គេយកវែកយកទៅដុសក្នុងឆ្នាំងមកភ្លក់ហើយអញ្ចឹងហ៎ញោមចាំមិនចាំមិនយកមាត់ភ្លក់មកវែកហ្នឹងភ្លក់វានៅនឹងរហូតថាអាវែកហ្នឹងវានៅប៉ុន្តែវាមិនដែរដឹងរសជាតិប្រៃនៃផែទេតោះមាត់យើងយកទៅភ្លក់ពីបណ្ឌិតទៅបណ្ឌិតមួយគ្នាក៏អញ្ចឹងដែរនៅតោះងាត់ទៀតគ្មានដឹងរសជាតិរបស់បណ្ឌិតនឹងយ៉ាងម៉េចទេមែនទេញាតិញោមអញ្ចឹងចំណុចទី1នាំឲ្យញាតិញោមសែកគប់អ្នកសប្បុរសអ្នកចេះមែនទេញាតិញោមទី2ស្ដាប់ដល់យកចិត្តទុកដាក់យកចិត្តទុកដាក់ឥឡូវហ្នឹងយកចិត្តទុកដាក់ញោមអើយទុកដាក់ចិត្តហ្នឹងយកទុកឲ្យដាក់នេះទុកដាក់យកចំណុចដែលអាត្មាទេល្អក្តីមិនល្អក្តីគិតសិនត្រូវទេសមទេសមឬមិនសមបើមិនសមបោះចោលបើសមយកមែនទេញាតិញោមទុកដាក់ឃើញទេទី3ត្រេះរិះឲ្យតាមនឹងតាមសេចក្តីនឹងឲ្យវាល្អិតល្អន់កាលណាត្រេះរិះតាមសេចក្តីដែលល្អិតល្អន់យើងអត់ចាញ់បោកគេទេញាតិញោមដែលស្មារតីល្ងងឆាប់ចាញ់បោកគេចឹងហ្នឹងឥឡូវហ្នឹងគេបោកច្រើនហើយណាញោមអត់ដឹងទេមនុស្សកាលណាល្ងងគេបោកស្រួលណាស់បោករឿងមើលជំងឺជាបោករឿងឆ្នាំបកែបោករឿងគេថាថាត្រូវអំពើគេបោកថាត្រូវស្នែគេបោកថាទាល់តែធ្វើខ្សែចង្កេះទៅបានវាស្វាងធ្វើខ្សែកេះឲ្យអត់បាត់គេថាទាល់តែធ្វើកថាមួយខ្សែទៀតធ្វើអានឹងបាត់គេថាដកដាក់យន់មួយនោះធ្នឹមតែទៀតដាក់អានឹងបាត់គេថាទោះជះទឹក3ធុងទៀតហើយដល់ជះទឹកបាត់គេថាទាល់មិនដោះគ្រោះសោតពឹសស្ដា7ចប់ជយន់ត700ចប់អីចឹងទៅអស់ចង្រៃដល់អានឹងឲ្យបាត់ទៀតគេថាទាល់ធ្វើពិធីបោកក្អមតើបោកក្អមនឹងបោកអស់នោះបាត់ទៀតតើប៉ែតអញមិនដឹងដែរហើយតម្រាំគេប្រាប់តែឯងទៅប៉ែតអស់លើមកកោកោអស់ចំមនុស្សមែនទេញ៉ាញោមហ្នឹងគេហៅថាស្រួលបោកស្រួលបោកអញ្ចឹងណាអញ្ចឹងតបពិចារណាគិតឲ្យល្អិតល្អន់ដោយនៅបញ្ញាមែនទេញ៉ាញោមអិនទ្រីឆ្វេងស្ដាំកំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងស្ដីក៏រៀនស្ដាប់ក៏រៀនមើលក៏រៀនចឹងអន្ត្រីឆ្វេងស្ដាំកំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងរៀនទាំងអស់មែនមែនញាតិញោមរៀនទាំងអស់ហោះចំណុចទី4បដិបត្តិតាមសំគួរអាចធ្វើទៀនបានធ្វើទៅអាចសុំសិលប៉ុន្មានបានសុំទៅសិល5អីសុំបានសុំទៅមែនទេញោមហើយបើថា5បានចង់8ទៅហើយបើថា8ទេដូចតិចពេកចង់10ទៅហើយបើ10ដូចតិចពេកចុះមក5វិញក៏មកហើយបើដល់5ដូចវាខ្លាំងពេក4ក៏បានដែរបើដល់4វិញដូចតាំងពេកដល់3ក៏បានដែរមែនទេញ៉ែនោះហើយបើថាវាប្របាកពេកទៅមួយរក្សាតែសេចក្តីមិនប្រមាទមួយក៏បានដែរមែនទេញ៉ែនោះស្រួលអាប្រមាទទេអ្នកសម្បាទេថាអ្នកទាំងឡាយចូលរក្សាសេចក្តីមិនប្រមាទឲ្យសោកសោកាទៅចុះមែនទេស្រួលហ៎
អត់សិល5សិល3សិល10អីទេតែរក្សាតែសេចក្តីមិនប្រមាទមួយជីវិតតាំងនៅសពសពការរស់ដោយសេចក្តីមិនប្រមាទជាជីវិតដ៏ប្រសើរឃើញទេញាតិអើយអញ្ចឹងទាំង4នេះនាំឲ្យកើតបញ្ញាសូមអនុមោទនា